បាទអឺនេះជាសកម្មភាពឡើងភ្នំដំណើរទៅមុខទៀតមកលើកោយើងឡើងតាមផ្លូវគេនេះព្រោះឡើយថតពីក្រោយហ្នឹងថតពីក្រោយឡុកលឈើតាតែមិនទេលុចចំការនេះថតរឿងហ្នឹងអត់តាននេះថតរឿងណាព្រៃចំការបាយចំការនៅដីក៏ស្មើការដែរមិនໄខលោកឈើលោកសាសាវិញនៅក្នុងដល់ហើយប្លុកគេកាប់ឈើវិញទៀតនេះនេះនេះ
មែនចុះចុះមកជិតក្រុងវិញហ៎អើជិតក្រុងណាជិតកន្លែងគេកាប់នេះវែងណាស់នេះគល់ប៉ុណ្ណាហើយគោយគល车ប៉ណិតមកប៉ណិតឃើញកាប់ឈើម្ដងទៀតទេនេះច្រើនណាស់មកប្លុកនេះអត់ចិត្តខែតងៀងខាងខែតនេះគឺច្រើនណាស់នេះអូប៉ណ្ណានេះនេះសកម្មភាពចុះប៉ណិតតំបន់រុក្ខជាតិបៃតងផ្កាបៃលិនមកខាងចេះអស់ហើយព្រៃសុំខាងនេះទៀតស្រួលវាយមិនមែនទេไงครับตรงๆอ่ะ